រីគុណព្រះត្រៃរតន៍បរិសុទ្ធប្រសើរក្រៃលោកបានឧបមាមាន22ប្រការទី1គឺព្រះពុទ្ធប្រសើរផុតត្រៃលោកាប្រៀបដូចព្រះចន្ទ្រារះនាថ្ងៃពេញបរមីរីឯព្រះធម្មាប្រៀបដូចជាកាំរស្មីនៃដួងព្រះចន្ទថ្លៃចាំងរស្មីលឺលោកាព្រះសង្ឃដូចលោកនឹងបានទីពឹងព្រោះចន្ទ្រាចែងចាំងរស្មីថ្លាឲ្យលោកាស្រស់ពេកក្រៃទី2ព្រះភគវីប្រៀបដូចជាអាទិត្យថ្លៃរះឡើងនាពេលថ្ងៃមានរស្មីខ្លាំងមហិមាព្រះធម៌នៃព្រះអង្គផលរផង់ដូចអាភាចេញពីអាទិត្យថ្លាដេញអន្តការឲ្យខ្ចាត់ទៅព្រះសង្ឃអង្សាវៈមានសង្វរៈល្អពេកកើដោយទ្វីបលោកដែលត្រូវអាទិត្យក្តៅឲ្យភ្លឺថ្លាទី3ព្រះមនីអត់មានពីក្នុងលោកាព្រះអង្គប្រៀបដូចជាអ្នកអុជភ្លើងឈួលដុតព្រៃរីឯព្រះធម្មាប្រៀបដូចជាភ្លើងក្តៅក្រៃដុតព្រៃស្មៅចង្រៃជាសត្រូវនិងស្រូវស្រែព្រះសង្ឃនោះឯងនៃឧបមាដូចដីស្រែដែលម្ចាស់ខិតខំថែខ្លាយជាស្រែដ៏ឧត្តមទី4ព្រះភគវីប្រៀបដូចជាភ្លៀងយ៉ាងធំប្រយោជន៍ដ៏ឧត្តមតែងកើតមានដល់លោកាព្រះធម៌ព្រះទ្រង់ញៀនដែលទ្រង់បានប្រោះទេសនាដោយដំណក់ទឹកថ្លាស្រោចដណ្ដប់លើផែនដីសាវកអ្នកមត់ចត់ដោយជនបត្តិពណ៌ខៀវខ្ចីដែលភ្លៀងទៅធ្លាក់ថ្មីគួរប្រោះស្រីតនេត្រាទី5ព្រះសម្ពុទ្ធប្រសើរផុតជន់នានាព្រះអង្គប្រៀបដូចជាសារថីដ៏ចំណាប់រីឯព្រះធរថ្លៃឧបមាដូចជាច្បាប់ឧបាយជាគ្រឿងចាប់បងវឹកសេះអាជានៃព្រះសង្ឃដ៏សោភាប្រៀបដូចជាអាជានៃវឹកហាត់ល្អប្របីអាចលៃប្រើតានចិន្តា6នោះឯងនៃល្អពេកក្រៃព្រះសាស្តាព្រះអង្គប្រៀបដូចជាសលទេពសម្រាប់ដកសព្រះធរនៃព្រះអង្គមានបែបត្រង់សែនបវរដូចឧបាយដកសគឺតដ្ឋិសត្វគ្រប់គ្នាសង្សាវៈកល្យានលោកប្រៀបបាននឹងអ្នកណាដែលសមុតកាយាត្រូវគ្រូពេទ្យដកចេញបាន7ព្រះសម្ពុទ្ធបរិសុទ្ធប្រៀបស្មើបានចក្ខុពេទ្យចំណានចេះឧបាយបកនេត្រាព្រះធរវិសេសថ្លៃឧបមាឧបាយាបកភ្នែកជន់នានាឲ្យភ្លឺថ្លាផុតជំងឺរីឯព្រះសង្ឃាប្រៀបដូចជាអ្នកភ្នែកឈឺត្រូវពេទ្យបកឲ្យភ្លឺ
ចាកងងឹតគឺមោហា8ព្រះភគវ័នអរហន្តជាសាស្តាព្រះអង្គប្រៀបដូចជាពេទ្យមានប្រាជ្ញាឆ្លាតវៃព្រះសង្ឃដ៏កល្យាណប្រៀបស្មើបានឱសថថ្លៃដែលពេទ្យមានស្នាដៃឆ្នៃផ្សំត្រូវយ៉ាងចំណានព្រះសង្ឃរត់ថ្លៃឧបមាអ្នកដែលបានសះស្បើយរោគសាមញ្ញគឺកិលេសគ្រប់ប្រការ9ព្រះទ្រង់ញៀនប្រៀបអ្នកបានស្គាល់មេគាបង្ហាញសត្វគ្រប់គ្នាឲ្យទៅរកទីផុតភ័យរីឯព្រះធម្មាដែលសះស្ដាទ្រង់លោកលីត្រាស់ទុកដល់សពថ្ងៃឧបមាផ្លូវសុខាចំពោះព្រះសង្ឃរតន៍បរិសុទ្ធអត្តមាយាប្រៀបដូចប្រុសស្រីណាដើរដល់ទីដែលក្សេមក្សាន្តទី10ព្រះសាស្តាមានបញ្ញារុងរឿងថ្កានប្រៀបដូចព្រៃហេមពៀនពេញទៅដោយដើមរុក្ខាព្រះធម៌ដូចដើមថ្នាំដុះប្រចាំគ្រប់វេលាគុណភាពល្អអស្ចារ្យនៅក្នុងទីព្រៃហេមពៀនព្រះសង្ឃល្អសោភាប្រៀបដូចជាអ្នកដែលបានអោសត់ព្រៃហេមពៀនផឹករួចហើយស្បាយរោគា11ព្រះមានជោគដូចនាយទូកក្នុងជលសារតែងមានចិត្តករុណាដល់សពសត្វក្នុងភពត្រៃព្រះធម៌ពាក្យទូលមានប្រៀបស្មើបានទូកចរណៃចំឡងផុតលោកត្រៃឲ្យដល់ត្រើយបានសុខាព្រះសង្ឃដ៏និមលដូចអ្នកដល់ត្រើយហើយណាត្រើយនោះមានឈ្មោះថាព្រះនិព្វានសែនសុខក្រៃ12ព្រះភគវាជាសាស្តាបញ្ញាវៃព្រះអង្គឧបមៃអ្នកឲ្យទ្រពគប់ចិន្តាព្រះធម៌ទាំងប៉ុន្មានប្រៀបស្មើបានទ្រពនោះណាដែលជន់ផងនានាតែងប្រាថ្នារៀងរាល់ថ្ងៃសង្សាវៈកល្យាណដូចអ្នកបានចាយទ្រព្យថ្លៃគុណភាពល្អពេកក្រៃចាយរួចបានសុខគួរគាប់13ព្រះនិរភ័យឧបមាអ្នកមានទ្រព្យបង្ហាញរណ្ដៅទ្រព្យឲ្យដល់អ្នកដែលត្រូវការព្រះធម៌ពាក្យប្រដៅដូចរណ្ដៅទ្រព្យនោះណាពេញដោយទ្រព្យនានាមានតម្លៃហួសការស្មានព្រះសង្ឃអ្នកស្ដាប់ត្រង់ភរផង់រុងរឿងថ្កានប្រៀបដូចជាអ្នកបានរណ្ដៅទ្រព្យរីករាយក្រៃ14ព្រះចៅមហុកល្អសັບគ្រប់គ្មានទោសបីព្រះអង្គប្រសើរក្រៃដូចជាវីរៈបុរសព្រះធម៌ពាក្យប្រៀនប្រដៅប្រៀបស្មើបានក្តីផុតគ្រោះក្សេមក្សាន្តឥតមានមោះមានតែសុខគ្រប់ប្រការព្រះសង្ឃដ៏សមត្រង់វិសុទ្ធិវង្សចិញ្ចែងថ្លាដូចអ្នកបានសុខខាដោយសារវីរៈបុរស15ព្រះសម្ពុទ្ធបរិសុទ្ធសមទាំងអស់ប្រៀបដូចសពបុរស
អ្នកលួងលោមឲ្យបានស្បើយរីព្រះសទ្ធម្មាប្រៀបដូចការលួងលោមហើយលួងលោមឲ្យបានហើយស្បើយក្តីសោករោគចង្រៃព្រះសង្ឃសាវកពុទ្ធដូចអ្នកផុតរួចចាក់ភ័យឧបទ្រពកំណាចក្រៃព្រោះស្នាដៃនៃព្រះអង្គ16នោះណាព្រះសាស្តាវិសុទ្ធិវង្សព្រះតីស្អាតស្មោះត្រង់ប្រៀបប្រដូចនឹងមិត្តល្អរីឯពាក្យទេសនារចនាជាបទធរដោយពាក្យមិត្តបវរប្រាប់ប្រយោជន៍ដល់មិត្តភ្ញាព្រះសង្ឃឧត្តមពិតអ្នកណេបនិតព្រះធម្មាប្រៀបដូចនឹងអ្នកណាបានប្រយោជន៍គាប់ហារតី17ព្រះនិរតកល្អគ្រប់មុខពោះវិស័យព្រះអង្គឧបមៃបង្កើតទ្រព្យច្រើនប្រការព្រះធម៌ល្អគួរគាប់ដូចជាទ្រព្យមានខ្លំសាកើតក្នុងបឹងនោះណាជន់ត្រូវការកើបយកបានព្រះសង្ឃស្វាមីភៈប្រៀបដូចអ្នកសំណាងមានជួបទ្រព្យបង្កលយានរមែងបានក្តីរីករាយ17ព្រះសុគតល្អវិសុទ្ធមិនទុនជ្រាយប្រៀបធៀបអធិបាយអ្នកភូតទឹករាជកុមារបណ្ដាំនៃព្រះអង្គសំបែបត្រង់គ្រប់ប្រការប្រៀបដូចនឹងទឹកថ្លាសម្រាប់ងូតជំរះកាយព្រះសង្ឃប្រៀបដូចជារាជកុមារបានសប្បាយងូតទឹកត្រជាក់សាយជ្រះអស់ក្អែលពីកាយា19ព្រះជនស្រីមានសិរីឈ្នះក្រុងមាព្រះអង្គប្រៀបដូចជាអ្នកធ្វើគ្រឿងប្រដាប់កាយព្រះធរពាកបណ្ដាំ2500ឆ្នាំប្លាយដូចគ្រឿងប្រដាប់កាយពេញនិយមគ្រប់វេលាសាវកព្រះទ្រង់ញៀនដែលលោកបានស្ដាប់ទេសនាដូចអ្នកល្អសោភាព្រោះអលង្ការធម្មខណ្ឌទី20នោះឯងណាឧបមាព្រះភគវ័នដូចគ្នានឹងដើមច័ន្ទប្រកបក្លិនមានតម្លៃរីឯព្រះសទ្ធម្មដ៏ឧត្តមសំប្រប័យដូចក្លិនច័ន្ទចរណៃដែលប្រុសស្រីគួចប្រាថ្នាសាវកអ្នកស្មោះត្រង់អ្នកត្រត្រង់សិលសិក្ខាដូចជានរណាស្រងក្លិនច័ន្ទឈ្ងុយពេកបិទ21ព្រះបិតាជាសាស្តាត្រង់មានរិទ្ធដោយផ្ដល់ទឹកអមរិទ្ធដល់កូនស្ងួនទាំងប្រុសស្រីរីព្រះសទ្ធម្មណាដែលសាស្តាពោលស្រដីទេសនាយ៉ាងគ្មៀតខ្មៃប្រៀបដោយទឹកអមរិទ្ធនឹងព្រះសង្ឃប្រៀបដូចជាអ្នកកំប្រាអតិពឹងបានទឹកអមរិទ្ធនឹងមានពំនឹងរួចមរណា22ព្រះគោដំដូចបតុមក្នុងជលសាសោសាយរះកាលណារីកសាខាស្រស់ឆើតឆាយព្រះធរប្រៀបដូចជាទឹកដបការឈូកទាំងឡាយគួរស្រូបអត្តចិន្ន័យ
មាននៅក្នុងបុត្រំផ្កាព្រះសង្ឃអង្គសាវកអ្នកជឿជាក់ត្រៃសិក្ខាប្រដូចនឹងភូមរាបានក្រេបកាក្នុងវារីឧបមាគុណត្រៃរតមានប្រកាស22ដែលខ្ញុំខំសំភីសោតវន្ទីអ្នកមសកាសូមឲ្យសម្រេចបុណ្យដែលជាគុណល្អថ្លៃថ្លាអន្តោលក្នុងសង្សារសូមប្រាថ្នាជួបបណ្ឌិតសូមជួបព្រះសិអាជាសាស្តាដ៏ពិសិដ្ឋបានចាក់ធ្លុះធរពិតសំដូចចិត្តប្រាថ្នាសូមអនុមោទនី